ចោលអាភ័ព្វចាំមើលថាតើចោលអាភ័ព្វមានអត្ថន័យយ៉ាងណានៅពេលនេះសូមទស្សនាបាទដូចតទៅ បាទជំរាបសួរថ្ងៃនេះខ្ញុំបាទនឹងណែនាំឲ្យបងប្អូនស្គាល់ពីជីវប្រវត្តិរបស់ខ្ញុំបាទបាទខ្ញុំបាទគឺជាអតីតចៅជំរឿសជាតិបាទដែលទើបតែនឹងចេញពីគុកហើយគឺថាធ្វើចោលនោះមានការពិបាកណាស់មិនមែនស្រួលទេបងប្អូនហើយបើសិនតែខ្ញុំមិនធ្វើបងប្អូនមិនធ្វើតែបានណាធ្វើចោលបងប្អូនខ្ញុំ6នាក់អា2នេះងាប់អា3នេះជាប់គុកសល់ខ្ញុំមួយអញ្ចឹងខ្ញុំអ្នកស្នងតំណែងតែមួយគត់សម្រាប់ពូជពងតកោចោលរបស់ខ្ញុំនឹងខ្ញុំនឹងតស៊ូខ្ញុំនឹងសន្យាថានឹងធ្វើចោលឲ្យបានល្អមិនឲ្យពុកម៉ែបងប្អូនដែលមានរបស់ទុកប្រហែលនឹងខកម្ដងទេជាពិសេសគឺថាបងសមត្ថកិច្ចបាទខ្ញុំធានាថាធ្វើចោលឲ្យបានល្អមិនឲ្យបងខុសចិត្តបងខ្ញុំយីមែនតែឥឡូវនេះគឺថាពងនឹងមានកម្រងថាទៅប្លន់តែមិនដឹងទៅប្លន់ឯណាបើគ្មានបណ្ណាទេប្រាប់ផងចាំមកទេប្រាប់មកប្លន់ហ្មងអើយចោលហើយចោល ហេឲ្យលុយអញចោល ថៃនោះ អញស្បត់អញចោលមែនណា អញដឹងថាចោល លុយ មកប្លន់ អើ ឯងនិយាយលេងមែនណា អេចោលនិយាយចេះនិយាយលេង ឥឡូវឯងយកនេះទៅមើលផ្លែ អីគេអាក៏ហ៊ឺហាមែនហ่ะវិញ្ញាបនបត្រជាប់គុក25ដងជាប់ខាងពិរុទ្ធជននឹង40ដង និយាយសួរឯងចោលឯងចេញពីប្រភពណាមកនេះឯងមកប្លន់អញ ចេញពីផ្ទះចេញពីផ្ទះខ្ញុំនៅដឹងមិននៅណា សួរឯងចោលឯងចេះលួចតាមពីប្រភពណា ចេះចេញពីសាលា អូមានសាលាបង្រៀនចោលដែរ ឪខ្ញុំអ្នកបង្រៀនបើកបង្រៀន ឪឯងអ្នកបង្រៀន បាទ ឪឯងធ្វើការអីគេ ទៅចោល ចោលដែរ មកពូជ អូងាប់អញហើយ ឪខ្ញុំប្លន់តែម្ដងគាត់ល្បីពេញភូមិ ឪឯង បាទ ប្លន់តែម្ដងមានហ្មង អត់ទេជាប់គុកហ៎តាន់ចាញ់ ប្រាប់ឪហេងទៅឲ្យកូនមកប្លន់អញ្ចឹងវានៅស្ទើវាខូចពុញបោចោលដល់ទាំងអញទៀតនេះយើងធ្វើចោលត្រូវវាមានវិធី3ទី1ស៊ើបទឹកមុខម្ចាស់ទី2អារម្មណ៍ក្នុងការលួចទី3ប៉ូលីស នឹងជា ហើយលួចត្រូវមើលទឹកមុខទៀតបើថាអ្នកដើរមកទឹកមុខឲ្យញឹមញែងដើរសោចច្បាស់ជាមានលុយឲ្យលួចខុស ហ្នឹងចេញពីផ្សារបឹបមកខ្ញុំទាញក្បិតបឹបហេអញញឹមសោចរហូតហេលុយថាលុយមកសួរខ្លាចក្បិតទេ មិនហ៎ គួត អត់ចេះមើលឥឡូវពីទី2បើថាចឹងឈួតហើយចំណាំមើលមនុស្សដើរមកចុះលើឡានវៀតណាមស្ទាបគូស្ទាបកប៉ៅលូក្រោយហ្នឹងលុយច្រើនណាស់ មកកាលម៉ែគេមុនចុះពីឡានវឹបមៀតប៉ុណ្ណាពីបែកហ្នឹងធាត់មៀតហ្មង ហើយដើរមានដើរ ស្ទាបដើរស្ទាបខ្ញុំនៅបាប់ឆក់វឹបលូកប៉ៅទាញវឹបបែកភូ ស្អីគេបែកលុយ បែកបងគាត់ចូលទៅវាំងហើយវាចាយដនគាត់ពងខ្លាចពេទ្យហ្នឹងដល់ឯងច្បាច់បែកអើអរគុណអូនឲ្យ5000ជីម៉ូតូដប់ឯងវិញ អីទៀត ឥឡូវខ្ញុំសួរបងឯង ហើយ ថ្ងៃមុនប៉ូលីសហៅរឿងខ្ញុំសា ហើយ លួចម៉ូតូគេលួចងាវជីមកដល់ស្តុបគឹបព្រាហេអត់ពាក់មួក អើ អត់ពាក់មួកថាបងខ្ញុំភ្លេចយកពីផ្ទះមកគាត់ថាអាឥឡូវបើឯងភ្លេចយកពីផ្ទះទុកម៉ូតូហ្នឹងឯងតែយកមួកតែចឹងឲ្យខ្ចីកង់មកឯងជិះផ្ទះផ្លែត ហើយមិនទៅ មែនអីជិះកង់ប៉ូលីសទៅបាត់ហើយចាស់គេបើឲ្យចាស់គេមកយកម៉ូតូវិញបាត់កង់ប៉ូលីស អញចឹងមុនអញលួចម៉ូតូបានលួចម៉ូតូបានជិះវ៉ាវទៅដល់ឲ្យស្តុបប៉ូលីសចាប់ប៉ូលីសសួរហេឯងជិះម៉ូតូជិះអីអត់មានពាក់មួកសុវត្ថិភាពឯងដែរដឹងគ្រោះថ្នាក់អត់ថាបងឯងឈួតទេអីហើយលួចគេនៅចាំយកយកមួកសុវត្ថិភាពហ្នឹងវាគ្រោះថ្នាក់ជាងអាពាក់អត់ពាក់មួកទៀតមកឯងទៅប៉ូលីសស្ទើបងឯង បងឯងរៀនយកចិត្តគេដាក់ក្នុងចិត្តខ្លួនឯងផង ឥឡូវសួរឯងលួចមួយជីវិតចោលលួចអីស្រួលជាងគេ មកជីវិតចោលដែលលួចស្រួលជាងគេមែនស្បែកជើងស្បែកអីគិតចិត្តមកអណ្ដើនោះលួច បាទហ្នឹងបាទ លួច របស់ដែលស្រួលជាងគេគ្មានអីស្រួលលួចជាងលុយម៉ែអញទេហ៎ អូម៉ែ មកជីវិតអញលួចអញស្រួលជាងគេបំផុតឥឡូវសួរឯងស្អីដែលបាលួចជាងគេ បាលួចជាងគេមាសក្នុងទូដែកពួកគេចាក់សោកសិលេកោត អាហ្នឹងស្រួលទេអាហ្នឹងមានវិធីលួចបានទេអ្វីដែលបាក់លួចជាងគេគឺអញ្ជៀនប៉ូលីសអញ្ជៀនប៉ូលីសឯងប៉ូលីសតាក់អញ្ជៀនអាណាទៅលួចពីប៉ូលីសមក ដែរចដូនចតាណាទៅលួចអញ្ជៀនប៉ូលីសបានទេ អញ្ចឹងបានថាវាពិបាកហ្នឹង ឥឡូវសួរស្អីគេដែលស្រួលលួចជាងគេ អញថាលុយ ខុសដែលស្រួលលួចជាងគេមិនលួចស្រឡាញ់ទេមួយថ្ងៃអញលួចស្រឡាញ់គេ5នាក់មកគេមានប្តីអញស្រឡាញ់ឡើងឆ្អែត អាហ្នឹងគេអត់ដឹងផងហ្នឹង អាហ្នឹងឯងលួចស្រឡាញ់គេ ហើយអាបានចុចស្អីអញចង់ចេះតែលួចឲ្យបានប្រយោជន៍ចា អូបានប្រយោជន៍លើចេះ ស្អីគិតអញនិយាយលឿនលឿនមក ចុងភូមិ ហើយ មានយីប៉ែកមួយទំលក់គូមនឹមហើយណា អាចង់អញទៅប្លន់ជាមួយឯងមែន បាទ អញចែកភាគរយឯង ចែកមិន អញឲ្យឯង7អញយកទៅ3ទេ 10 10 អា10អញឲ្យ7យកទៅ3ទេ ខ្ញុំយក7 ឯង70000អញ300,000ណា អាមួយ30អាមួយ3 អា3ដូចគ្នាឯងវាថែមដល់0ណាតោះទៅមួយអញ អាតោះ ចូលភ្លាភ្លើដើមមួយអញកាច់មើលគំនូអញ អើយក្តៅស្អុះមកថ្ងៃនេះណាគិតថាមួយជាតិហ្នឹងវាសំណាងដែរទ្រព្យសម្បត្តិឡានផ្ទះដីរាប់ឡូវាមានទ្រព្យសម្បត្តិមិនខ្វះវាទាស់តាមយ៉ាងគឺអត់ប្តីហ្នឹងហ្មងអោខ្ញុំម៉ែខ្ញុំសាច់ប៉ុណ្ណឹងដែរជាតិហ្នឹងប្រហែលមិនបានស្គាល់អីគេទេស្លាប់ទៅគេដុតចោលតែទេបើគិតរើប្តីក៏រើមិនកើតឯងវាចំណាស់ហ្នឹងហើយទៅតាមស្រឡាញ់អាក្មេងប្រុសហៅគេសើបងគេហៅឯងយាយអញ្ចឹងបានថាបើនៅម្នាក់ឯងក៏វាមិនកើតបើចង់ទៅរើប្តីក៏រើវាមិនបានដឹងអាម៉េចគេនៅដេកចាយស៊ីទ្រព្យម្នាក់ឯងអញ្ចឹងហ្មងហ៎អីអបសុកដល់ហើយបើមានប្តីមានស្ដីគេសំណុកបន្លែងគ្នាសប្បាយ រៀបសួរមីងអាធ្វើមានព្ស៊ីធាត់មើលចោលណា ហៅខ្ញុំមីងមិនខ្ញុំកំមុំណា រៀបសួរមីងអូន ឡើងស្កៅ ហើយតាណាមកណាដែរ ដាក់អន្តរងមក ទីហោមីងឯង សួររងៃនៅម្នាក់ឯង ណែឯងហ្នឹងកំមុំចាស់ អីបើកំមុំចាស់មានប្តីហ៎អីគូនេះបើបានប្តីធ្វើចោលល្អយ៉ាងណាណា អូមកឧបមាយកឈ្មោះចោលមកដាក់មួយខ្ញុំហេធ្វើធ្វើមក ចុះទីហោថាបើមីងឯងមានកូនជាប់សាច់សណ្ដានមួយចោលអីមីងឯងមានអារម្មណ៍ថាម៉េច អាហ្នឹងរត់តែស្អប់កពូចចៅ យ៉ាអត់ទេ ឲ្យតែពូចចៅស្អប់ ស្អប់មកកុំឲ្យតែឃើញឯង ហើយចុះបើឧទាហរណ៍បើសិនតែខ្ញុំពីរនាក់ពីរក្បាលហ្នឹងចោលមិនចោល ចេះនិយាយអីចឹងកុំយកឈ្មោះចោលមកប្រៀបធៀបមួយយើងអញ្ចឹងវាដាក់រាសីអូនកុំយកអញ្ចឹង អត់ទេតាំងពីពូជពងវងតកូនមកចោលរហូតអត់មានដែលដាក់ទេ អត់រឿងរាសីលែងគិតហើយ អញ្ចឹងតិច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 ចោល ចោលហើយនឹងសំឡេងស្រែកអត់ស៊ីគ្នាទេ តាសាច់ប៉ូលីសមកចាប់ទាំងអស់គ្នា ហាម កុំគ្នាកុំអញលេងតិចតិចទៅ គេអត់និយាយលឺហ៎ ដាប់អត់បានទេថានិយាយលឺតិចបាទ ចោលមែន ចោលមានលុយប្រមាណយកឲ្យខ្ញុំអស់មកលុយលោកកោថ្ងៃមិញទៅណា ឯងមាត់លឺលឺមែន បង នេះបង ស្គាល់សួរថា ចំណាស់ហ្នឹងហៅឯងបងវិញ សួរថាស្គាល់ខ្ញុំអត់ អឺអន្តិតមួយនៅចុងភូមិនេះ ហ្នឹងចុងភូមិ ភូមិមួយគ្នាភូមិមួយគ្នា ហ្នឹងភូមិមួយខ្ញុំ អូនហើយពុកឯងមិនដែរ ពុកខ្ញុំ ចូលគុកឯង ជាប់គុកហើយ អឺហើយឡើងមិនឲ្យចេញថ្ងៃណាថ្ងៃនេះ អត់តន់ចេញហង អើមិនឲ្យចេញអូននៅហ្នឹងបន្តអូហើយចូលបានកូនមកកាត់ដូចដូចម៉េះអញស្ងើចវាសនាគេណាបានកូនស្នងតកូលមឹងអូនណា ហ្នឹងហើយអាហ្នឹងវាតពូជចោលវានោះ ហ្នឹងហើយ ហើយមិនស្គាល់គ្នាច្បាស់ពីនឹងស្គាល់គ្នាច្បាស់ ស្គាល់ច្បាស់ ស្គាល់គ្នាច្បាស់ហ្មង ភូមិតែមួយ សំឡេងចោល អើ អូន ចោល បើយើងទុកនៅច្បាស់ជាបែកការឥឡូវសម្រាប់ជាឯងចោលបំបិតមាត់ ជាណា ហើយដោះមក អាហ្នឹងតន់ស្អែកការគេតន់ទៅការគេហ៎ អូយមិនបាច់ចាំស្អែកអាងាកងាប់ថ្ងៃហ្នឹងឯងស្អែកទៀត ចង់រាប់ខ្ញុំមែន សម្លាប់ កុំអីអើយខ្ញុំខ្លាចចេអូនណាអូនឯងលុយប៉ុណ្ណឹងអត់តន់អស់ហើយនៅមានក្រៅច្រើនទៀតណា ថ្ងៃក្រោយមកប្លន់ទៀតបានតា អត់ចេបើអូនឯងសំណុំពើតែប៉ុណ្ណេះឲ្យមុនស្លាប់ មក ទៅសំណុំពោអីសំណុំ ខ្ញុំចំណាស់នេះហើយមិនគិតថាស្លាប់ទៅក៏វាមិនស្ដាយដែរព្រោះវាមិនស្គាល់ប្តីគេមិនទេតែ មិនចង់ស្គាល់ ដែរហ្នឹងណាប៉ុន្តែមិនទេចង់និយាយថាចេអានេះអាបថៅនេះក៏ដោយកុំសម្រាប់ខ្ញុំអញ្ចឹងឯងខ្ញុំខ្លាចបថៅខ្ញុំខ្លាចកបិតខ្ញុំខ្លាចកភ្លើងខ្ញុំខ្លាចអាខ្សែចងកនោះក៏ខ្ញុំខ្លាចដែរបើចង់ឲ្យខ្ញុំស្លាប់ធ្វើម៉េចឲ្យខ្ញុំរកវិធីឲ្យខ្ញុំស្លាប់ឲ្យស្រួលមកខ្ញុំខ្លាច ណាស្លាប់ស្រួលមិនទេបើប៉ិនមានពិធី ឥឡូវរកល្បិចមិនឲ្យគាត់ស្លាប់ឲ្យស្រួលស្លាប់ឲ្យស្រួលអូនអើយចំណាស់នេះ ហើយស្លាប់ស្រួលទេទៅណាតិចទាញដោយអាយកូនឯងមក អើយបាននិយាយស្លាប់ទៅឲ្យស្លាប់ឲ្យវាស្អីគេណាឆ្នាំបំពុលម៉ឺនឆ្នាំអត់ទេបងគេបបាក់អត់បបាក់ទេឥឡូវខ្ញុំទុកផ្លូវឲ្យយាយឯងតែមួយគឺថាលេបថ្នាំសម្រាប់ខ្លួនលេបទៅគឺស្លាប់យ៉ាងស្រួលមិនបបាក់អេថ្នាំបបាក់ងាប់បកាច់អត់បបាក់ទេថ្នាំនឹងស្រួលលេបហើយនឹងងាប់ភ្លាមអត់ជឿទេឥឡូវអត់ជឿឯងថាអត់ជឿឯងសតគាត់ ណែខ្ញុំស្បត់ជូនឆ្នាំហ្នឹងខ្ញុំពុលឆ្កែងាប់អស់ច្រើនណាឆ្កែគាត់ដាក់ភ្លាមងាប់ភ្លាមខ្ញុំនិយាយហើយនិយាយទៀតថាងាប់មិនក៏បានដែរកុំឲ្យតែខ្ញុំបបាក់ឥឡូវងាប់ឲ្យខ្ញុំលេបថ្នាំយើងបបាក់ងាប់ទេឥឡូវចាំមើលខ្ញុំលេបឲ្យមើលចាំមើលអូបាច់បាត់ហ្មងគាត់តែងាប់ស្រួលអាលេបគាត់ងាប់ក៏បបាក់ងាប់ដែរចាំមើលខ្ញុំលេបឲ្យមើលថ្នាំហ្នឹងបកែទីប្រពន្ធឆ្កែងាប់អស់រាប់ម៉ឺនក្បាលធ្វើឯណាខ្លាចងាប់ឥឡូវហ្នឹងមើលងាប់ឥឡូវហ្នឹង ណាមកចាំបាអត់អើយងាប់ឥឡូវហើយបាអត់ញ៉ៃមិនងាប់ឲ្យលឿនជឿអត់អត់ទេបងបាជឿអត់បងបាបងបាថាស្រួលបែកធ្វើមាត់មកបែកធ្វើមាត់មកហ៎ងាប់ឡើងណាស្រួលឃើញស្រួលទេស្រួលទេគេងាប់ឡើងហើយអីបងបាចង់ងាប់ហើយនេះមុនងាប់គាត់ទៅប៉ែមែនងាប់បបទៅគាត់មិនជឿឯងខ្ញុំជឿទេតែថាងាប់ឲ្យស្រួលងាប់បបាអញ្ចឹងងាប់មកវាផឹកពេកមិនដូចខ្ញុំតិចពេកមែនងាប់ឡើយជឿនៅជឿនៅអត់ខ្ញុំងាប់អត់ឡើយទេបើអត់ទាន់ឃើញបបាបងបងបើមិនទាន់ជឿអាណាហ៊ានងាប់ចាងាប់តែភ្លាមងាប់ទៅនិយាយយ៉ាងណាសួរជឿឲ្យនៅអត់ជឿខ្ញុំងាប់ហើយណាជឿទៅងាប់មែនជឿទៅជឿហើយខ្ញុំដូចនៅស្ទើរមិនទាន់ងាប់ទេអញហើយចុះបើងាប់បាត់បានគេប្លន់អញទៀតចុះចឹងបានថាបាបកម្មអាចោមិនចាំបាច់ជាតិដល់ជាតិក្រោយណាឃើញភ្លាមហ្មងចឹងបានថាអូនអើយតែកាន់សុគតិភពទៅធ្វើម៉េចឯងបុករបមកកណ្ដោះមិនរើស៊ីទៅរើស៊ីធ្វើចៅអត់កើតទេតើហៅប៉ូលីសតែមិនកើត នេះងាប់ដល់ប៉ូលីសទៀតងាប់ហើយជឿអត់ជឿហីឃើញទេឃើញងាប់ហ៎ជឿហីអើមិនចង់ងាប់អត់អីអត់ចង់ទេចាប់តែប៉ុណ្ណេះចាសសូមអរគុណទៅដល់ក្រុមកំឡែងចាដោយសារតែពេលវេលានៃកម្មវិធីតន្ត្រី My TV បានមកដល់ទីបញ្ចប់ចាសសូមអរគុណសម្រាប់ការតាមដានចាសសូមគោរពជូន